go and get angry at all of my honesty. You know I try. ជំរាបសួរប្រិមត្តទីគោរពសូមស្វាគមន៍បានចូលមកកាន់ channel កូនខ្មែររបស់8ស្ដីថ្ងៃនេះខ្ញុំបាទកូនខ្មែររបស់8ស្ដីមានកលឹះខ្លះក៏ដូចជាតិចខ្លះចង់ធ្វើការចែករំលែកទៅដល់ប្រិមត្តទាំងអស់គ្នាអូខេថ្ងៃនេះខ្ញុំបាទនឹងមានកលឹះមួយគឺរបៀបនៃការបិទ Messenger របស់យើងកុំឲ្យគេឆែកឃើញតើយើងកំពុងលេង chat ដែរឬក៏អត់អូខេឥឡូវប្រិមត្តទាំងអស់គ្នាប្រកាសចង់ដឹងតើគេបិទដោយរបៀបណាអូខេថ្ងៃនេះខ្ញុំបាទនឹងបរៀនប្រិមត្តទាំងអស់គ្នាអំពីរបៀបនៃការបិទ Messenger នៅលើប្រភេទទូរស័ព្ទដៃ iPhone អូខេឥឡូវយើងទៅទស្សនានៅ clip video ខ្ញុំបាទទាំងអស់គ្នាដូចទៅអូខេមុននឹងទស្សនា clip video ខ្ញុំបាទសូមប្រិមត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel កូនខ្មែររបស់8ទីម្នាក់មួយផងហើយក៏កុំភ្លេចជួយចុចរូបនិមិត្តសញ្ញារូបបណ្ដឹងនៅខាងស្ដាំដៃដើម្បីទទួលបាននៅ clip video ថ្មីជារៀងរាល់ថ្ងៃជាពិសេសនោះសូមប្រិមត្តទាំងអស់គ្នាកុំភ្លេចជួយចុច like page ខ្ញុំបាទផងអូខេដើម្បីទទួលបាននៅ clip video ថ្មីដូចគ្នាហើយរៀងរាល់ថ្ងៃអូខេបើសិនជាប្រិមត្តទាំងអស់គ្នាមានចម្ងល់អ្វីសូម comment ខាងក្រោម channel ខ្ញុំបាទក៏ដូចជា comment នៅក្នុង Facebook page ខ្ញុំបាទនឹងធ្វើ clip video ចែកជូនទៅដល់ប្រិយមិត្តទាំងអស់គ្នាអូខេឥឡូវយើងទៅទស្សនានៅ clip video ខ្ញុំបាទទាំងអស់គ្នាដូចទៅអូខេ let's go ជំហានមុនដំបូងដែលប្រិយមិត្តទាំងអស់គ្នាត្រូវធ្វើពីយើងត្រូវចូលទៅកាន់ Messenger របស់យើងអូខេ Messenger របស់យើងប្រិយមិត្តអូខេខ្ញុំសូមធ្វើការចូលទៅកាន់ Messenger របស់ខ្ញុំអូខេតែមកយើងចុចនៅខាងស្ដាំដៃខាងលើគេលើដែលចង់និយាយថាលើរូប profile របស់យើងប្រិយមិត្តនេះចុចខាងលើគេមកនេះខាងស្ដាំដៃប្រិយមិត្តហើយខ្ញុំបង្ហាញប្រិមត្តទាំងអស់គ្នាដើម្បីមើលច្បាស់គេអូខេនេះយើងคลิกលើវាមកអូខេពេលមកដល់ចំណុចនេះប្រិមត្តនេះហើយវាដាក់ថា available នេះជារូបញ៉ាំសាច់ចាំងលេមកនៅប្រិមត្តអូខេនេះនៅខាងលើគេប្រិមត្តនេះមានសញ្ញាពើគៀវាដាក់ថា availability នេះប្រិមត្តនេះយើងคลิกលើវាខាងលើមកតើមកនេះយើងទៅដក text ពើខៀនេះចេញនេះយើងទៅដក text មកនេះយើងដក text វាមកតើមកយើងចុចពាក្យថា turn off តែប៉ុណ្ណឹងមករួចជាការស្រេចអូខេ Facebook របស់យើងបានធ្វើការបិទហើយនឹងហើយដើម្បីបង្ការការពារឧទាហរណ៍ថានិយាយរួមទៅនៅពេលជួនកាលទៅយើងគ្រាន់តែបើកអ៊ីនធឺណិតក៏គេដឹងថាយើងលេងឆាតដែរអូខេទាំងដែលយើងមិនបានលេងតទៅសោះអូខេប្រិមត្តអូខេឥឡូវខ្ញុំបានប្រាប់ប្រិមត្តទាំងអស់គ្នាពីរបៀបនៃការបិទវាអូខេបើសិនជាប្រិមត្តទាំងអស់គ្នាមានចម្ងល់ត្រង់ណាអីសូម comment នៅខាងក្រោម channel ខ្ញុំបាទក៏ដូចជា comment នៅខាងក្រោម page របស់ខ្ញុំបាទអូខេខ្ញុំបាទនឹងធ្វើ clip video ចែកជូនប្រិមត្តទាំងអស់គ្នាព្រាមតែម្ដងហើយក៏ដូចជាអธิบายប្រាប់ប្រិមត្តទាំងអស់គ្នាបើសិនជាប្រិមត្តទាំងអស់គ្នាមានចម្ងល់ត្រង់ណាអីអូខេសូមប្រិមត្តទាំងអស់គ្នាកុំភ្លេចជួយចុច subscribe channel កូនខ្មែររបស់8 HD ផងហើយក៏កុំភ្លេចជួយចុច like page ខ្ញុំបាទផងដើម្បីទទួលបាននៅ clip video ថ្មីដែលខ្ញុំបានធ្វើការផុសអូខេថ្ងៃនេះខ្ញុំបាទអរគុណច្រើនចំពោះប្រិមត្តទាំងអស់គ្នាដែលបានជួយចុច subscribe channel ខ្ញុំបាទអូខេធ្វើឲ្យខ្ញុំបានមានកម្លាំងចិត្តនៅក្នុងការធ្វើ clip video ថ្មីក៏ដូចជាកន្លឹះល្អចែករំលែកទៅដល់ប្រិមត្តទាំងអស់គ្នាអូខេខ្ញុំបាទអរគុណច្រើនអូខេថ្ងៃនេះមេរៀនយើងត្រូវបានបញ្ចប់អូខេស្អែកខ្ញុំបាននឹងលើកយកមេរៀនថ្មីក៏ដូចជាកន្លឹះថ្មីដើម្បីយកមកធ្វើការអธิบายក៏ដូចជាធ្វើការចែករំលែកទៅដល់ប្រិមត្តទាំងអស់គ្នាអូខេថ្ងៃនេះមេរៀនថ្ងៃនេះត្រូវបានបញ្ចប់អូខេសូមអរគុណសូមជម្រាបលាបាយជួបគ្នាថ្ងៃស្អែកម្ដងទៀតអូខេ let's go